ជឿសួស្ដី subscriber ម្ដងទៀតបងប្អូនមកកុំមកកានការសម្រាប់រឿងល្បាយមេកាទីដោយខាងនេះផងដែរអេមេកាទីនៅបន្តសម្រាប់រឿងជូនព្រមទាំងអស់គ្នាទស្សនាចឹងនឹងថាភូមិនេះឲ្យល្អមិញចំណានោះទៅតាមតាមជាមួយនឹង admin ទាំងអស់គ្នានៅក្នុងភូមិនេះក៏បង្ហាញឲ្យឃើញថាចាមីនេះមាន marin ធម្មតាប៉ុន្តែអបិមួយនោះហ៎ក៏បាន100ចាមីដែរដោយគាត់ដែរមានរឿងមួយចង់ប្រាប់ទៅខាងចាមីពួកថាគាត់អាចចិត្តនៅអាមរយឯងចឹងគាត់មានអាចកម្បាំងមួយប្រាប់ទៅខាងចាមីតេតងទៅនឹងការស្លាប់ បានត្រំតាឃើញរូបថតដោយសារតវុនសិកក៏បានប្រាប់គាត់បន្ទាប់មកទៀតណានៅថ្ងៃដែលគាត់ទៅរៀននៅក្នុងសាលាក៏បានឃើញថាចាមីរៀននៅក្នុងសាលានោះទឹកគាត់ស្គាល់ថាម្នាក់នោះគឺជាចាមីបងស្រីរបស់វុនសិកហើយនាងចាមអី វីដេអូដែលបានបង្ហាញនៅក្នុងសាលនោះគឺជាខ្ញុំខ្ញុំជាអ្នកបង្ហោះវីដេអូនោះព្រោះការពេលដែលគាត់បានខលវីដេអូជាមួយនឹងនាងខ្ញុំក៏ឃើញគាត់ដែរហើយពេលនោះគាត់ខ្ញុំបានដាក់ថតវីដេអូបន្តមកទៀតខ្ញុំក៏អត់ដឹងដែរថាហេតុអីបានជាគាត់លោចុះពីលើនឹងមកនៅពេលថ្ងៃមួយខ្ញុំបានបើកមើលវីដេអូនោះខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងប្រាប់រឿងនេះទៅកាន់នាងប៉ុន្តែតើនាងចង់ដឹងអត់តើអ្នកណាជាអ្នកដែលសម្រាប់គាត់តាមងារគ្នាកំពុងតរងចាំផងថាម្នាក់នោះគឺជាស៊ូហ៊ុនឬបែបនេះព្រ នឹងទុកច្រណែនម៉ែប៉ែនឹងថាក៏បានច្នៃស្បែកជើងរបស់សូហ៊ុនដោយស្បែកជើងរបស់គេនោះគឺវាមានពកកំហុសស្លាប់មកមើលសូហ៊ុនហើយនឹងសូយ៉នពួកគេទាំងពីរអ្នកបានបបាយគ្នាហើយហើយសូហ៊ុនណាក៏បានជួជាមួយនឹងចេប៊ុំតែចេប៊ុំមកឆ្ងល់ដែរពួកបានម្សិលមិញបានទៅចូលរួមកម្មវិធីនឹងអញ្ចឹងពណ៌ណាខំចាំផ្ញើសារផងអីផងហើយមិនបានអត់ចូលពេលដែលជីហ៊ុនប្រាប់ថាពេលនឹងក៏អាឡ័យតែរវល់បន្ទាប់មកទៀតណាក៏លេងហ្គេមក៏បានចាប់ក្រុមជាមួយនឹងសានឹងទេពួកគេក ចងលះអបិញ្ញត្តិទេព្រោះថាអាចចង់ឲ្យជ័យបុមមានបំផុតភាកច្រលហើយអាចចង់ឲ្យសាសនាជាមួយអ្នកណានិងអង្គការពីគាត់ទៅទៅគាត់ណាបហាជាមានគម្រោងការថ្មីទៀតហើយត្រឡប់មកមើលករណីខិតកម្មវិញឃើញថាសូចុងមកករណីខិតកម្មនេះដែរព្រោះថាផតាងដែលមានវិហាដូចជាផតាងដែលមានចំពោះនឹងជន់ផ្សងដែរ스티커អីស្កូតអីនឹងដូចគ្នាបីបតែម្ដងចឹងហើយសូចន់ក៏បានប្រមូលព័ត៌មានរួចហើយក៏ធ្វើការប្រជុំមួយដោយមានការចូលរួមរបស់ប៉ាអូសុង ប្អូនសុងក៏សមត្ថថាតែនៃឃីតកាមួយនេះហើយនឹងករណីដែលកើតឡើងចំពោះនឹងជុនផ្សុងគឺដូចគ្នាហើយចុះចំពោះករណីដែលកើតឡើងចំពោះនឹងផាកវង្សស៊ីតើអាចជម្រើម្នាក់ដូចគ្នាអត់ដូច្នេះហើយសូមអោយស៊ូចុងឯងចាត់វិធានការឲ្យលឿនស៊ើបឲ្យដឹងមើលថាតើអ្នកណាគឺជាឃីតកោស៊ើសើនៅក្នុងសាលានេះវិញពួកគេក៏ទៅព្រោះបាននៅព័ត៌មានថ្មីគាត់ដឹងថាបាយធ្លីពីខាងណាមកទេតែគ្រាន់តែចង់បង្ហាញថាអុកឆានមីជាមួយនឹងផាកវង្សស៊ីពួកគេគឺជាបងប្អូន អាយចែហេយ៉ននាងក៏មិនចាំអាយុទេដែរនាងក៏បានមកនិយាយជាមួយនឹងចាន់មីចូលបាននិយាយថាជាបងប្អូនជាមួយនឹងផាបខុនស៊ិកប៉ុន្តែធ្វើដូចជាមនុស្សដាមស្កល់គ្នាទៅក៏មករឺររគុល តាននេះព័រិដើម្បីអីទៅចាន់មីបាននិយាយថាបတ်មាត់របស់នាងទៅខ្ញុំក៏មិនដាយបកអក្ក្រារបស់នាងឲ្យនឹងអូសុងឡាយប៉ុន្តែខ្ញុំអត់ដឹងថាព័ត៌មាននោះយ៉ាងណាទេហើយក៏មិនដឹងបៃធ្លីមកពីណាដែរប៉ុន្តែហ៊ីយ៉ុងមកជឿនាងនៅតែចាប់ប្រកាន់តែឡាយនឹងពេលនោះអាចចុងក៏បានឃើញដែរហើយអាចុងឯងចេញមុខមកកាពាហើយហ៊ីយ៉ុងឯងចោទទាំងអាចុងទៀតថាអាចុងនឹងកាពាប្អូនថ្លៃអីអញ្ចឹងណាពួកនារីសាតអាចុងថានឹងវនសិកពួកគេទាំងពីរនាក់អាចធ្លាប់ជួស តែមានបញ្ហាដាក់ខ្លួនទេអាចុងមិនទាន់បានវាយប្រហាទៅលើហ៊ីយ៉ុនផងត្រូវបានចាន់មីអបអោយសក់នាងរួចហើយក៏វាតបគ្នានៅកន្លែងនោះតែម្ដងហើយចាន់មីជាលក្ខប៉ុលឹកចង់ឲ្យកំឡុងនាងខ្លាំងជាងក៏ដឹងតិចតិចមកចំនួនដែរធ្វើឲ្យហ៊ីយ៉ុនមិនអាចយកឈ្នះទៅលើនាងបានឡើយហើយហ៊ីយ៉ុនក៏ត្រូវរបួសយ៉ាងដំណំគឺឃើញថាកញ្ញាចាន់មីយកវាយឡើងបៃភ្នែកតែម្ដងអានឹងឯងអសងមុខចូលចិត្តណាស់អាខាំងមើលយីគេឡប់មកមើលសូយ៉ុនវិញចង់ឲ្យនាងសូយ៉ុនកំព ដោយអាចុងបាននិយាយប្រាប់ថាការប្តើទៅបងនិយាយតតងជាមួយនឹងបងប្រុសរបស់នាងខ្ញុំបានដឹងរឿងមួយចំនួនដែរហើយបងប្រុសរបស់នាងឯងធ្វើការក្រោមការបង្គាប់បញ្ជារបស់អូសុងព្រោះថាគ្រប់យ៉ាងហ្នឹងឯងគេធ្វើតាមតែអូសុងទេអូសុងបញ្ជាឲគាត់ធ្វើអីក៏បានដែរលុយដូចស្នេះភ្លៀងចាន់មីក៏ចាប់អារម្មណ៍ដែរតែហេតុអីបានជាអាចុងដឹង ចុងថាការទៅដើរលេងឆ្លងគ្នាជាមួយសងសាដំបងនាងក៏អង្គុយសាសងគ្នាអ៊ីចឹងតែចាយដន់អីពេលហ្នឹងនាងបានឃើញវនស៊ីកជាមួយនឹងអូសុងពួកគេទាំងពីរអ្នកអាចឆ្លួបបក гай គ្នាមូលហេតុដែលសារទៅវនស៊ីកក៏ធ្វើតាមអូសុងដែរព្រោះថាអូសុងអាចចង់ខ្ចីដៃរបស់វនស៊ីក បងបាយកញ្ចាត់កញ្ញាសូមីគេចង់ដាវតួជាមនុស្សល្អអីចឹងណាតែការពិតទៅអបិដាអខក់ខ្លាំងណានៅពេលដែលឮដំណឹងរួចហើយកញ្ញាបាយងាងទៀតហើយមិនមែនបាយងាងតែចាន់មីអេដមីនក៏បាយងាងដែរព្រោះថាការសងសាយមនុស្សហ្នឹងវាច្រើនពេកម្ដងអ្នកនេះម្ដងអ្នកនោះអេដមីនឡើងវល់ហ្មងតែអីយេចាំមើលតិចទៀតសិននិយាយអំពីការសឹកអង្កេរបស់ប៉លិសវិញពេលនេះគាត់បានមកជួបជាមួយនឹងជុនឈុងដោយសួរបែបបន់តើអ្នកដែលធ្វើបាបជុនឈុងវិញចឹងណាហើយអបិដា អើយខ្លាន់ញ៉ែញ៉ៃខ្លាំងហ្នឹងអើយគេបានវាយខ្ញុំហើយប្រើកំដាប់ដៃរបស់គេសូចង់ឲ្យចាប់ដ้ามគិតទីរីហើយអ្នកណាទៅណោះបើសិនជាធុំខ្លាន់អកលហើយនឹងប្រេងបែបនេះ គឺមានតែសូហាន់ម្នាក់ទេព្រោះថាគេបានប្រារបស់ទាំងហ្នឹងជូនសំអាតទៅលើកូនប៊ូលីងរបស់គេយោអំពីចាមីមានជាមួយនឹងសូហាន់វិញគឺថាបលិងមកសួរនោមទៀតហើយប៉ុន្តែថាចាមីអត់ស្រើអីទេសូហាន់ណាជុំមុខសញ្ញាខ្លាំងសូចុនណាបានសួរទៅកាន់សូហាន់ថាអើឯងប្រាប់យើងបានទេថាថ្ងៃដែលឯងបានដើរជូបជាមួយនឹងចាន់មីទៅពេលហ្នឹងឯងមានជួបរៀបផ្សេងទៀតអត់គាត់ថាអត់ទេទៅហេតុអីហេតុអីបានជាឯងធ្វើការនៅផ្លូវនោះប៉ុន្តែពេលទៅយកអញ្ចឹងឯងទៅនៅផ្លូវនោះ យូរម្ដងទេអញ្ចឹងហើយខ្ញុំនៅជិតសាលាវាជាឿងធម្មតារបស់ខ្ញុំតាហើយហ្នឹងនៅពេលដែលសូជន់បានឃើញបើកសាច់នៅជិតនោះគាត់ក៏បានចូលទៅកាន់សូហនថាបើឯងចូលជិតទៅលើកាបដាលមែនសូហនថាពិតមែនហើយខ្ញុំឃើញវាតាំងពីទូជមកហ៎តែទៅពេលអញ្ចឹងទៅគឺថាពេលនេះគេដាក់សញ្ញាសួរចំពោះសូហនទៀតហើយប៉េនីយ៉ាបประกาศជាច្បាស់ណាស់គាត់ជាឃាតករដែលធ្វើបាបជន់ខ្ញុងហើយញយអំពីចៃប៊ូមវិញគឺពេលនេះគាត់កំពុងតែវល់គួរក្បាលរបស់គាត់អត់សូវចងចាំទេហើយ ឆ្លង qua compon ta neu krao sai ana ruoch hai ko ka ban khol te prab ma kwat អើក៏អដឹងថាខ្លួនឯងនៅណាទេហើយអដឹងថាធ្វើម៉េចបើមកដល់ទីនឹងដែរងឺរបស់ចេប៊ូមនេះអាសាហាវហ្មងណាតែមើលហ៊ីយ៉ុនវិញឃើញថាត្រូវល ቦ ខ្លាំងមែនតើសំបីតាដៃក្ដោយអញ្ចឹងឯងចាប់មកហូបមិនកើទៅអូសុងឃើញអញ្ចឹងក៏បានចាប់មកហូបឲ្យប្អូនពួកបីជីពេលខ្លះខំគ្នាមែនពេលខ្លះក៏នៅតែមានមកដូរចេតនាជាមួយនឹងគ្នាដែរពួកថានៅផ្ទះមួយគ្នាយូយូទៅអញ្ចឹងឯងទៅពេលដែលប៉ាឲ្យនឹងម៉ាក់របស់អូសុងមកពួកគេក៏អង្គុយញ៉ ថាកុំអោយដេញចាន់មីចេញអីទុកដេញឲ្យនៅក្នុងសាលានឹងសិនតើបើខ្លោមើលថាតើនាងនឹងធ្វើໄວមិនតហើយអ្នកមួយបើសិនជាយើងដេញនាងចេញពីសាលារៀនយើងក៏អាចជាប់ខ្លួនជាមនុស្សអាក្រក់ដែរហើយនៅពេលដែលពួកគេដើរទៅសាលាគឺថាអោចាហ្មងអាចរកឆ្លុះគ្នានឹងបងប្អូនគេនេះយ៉ាងគឺថាត្រូវគ្នាតាមផែនផែនទេតែបន្ទាប់មកឆ្លុះគ្នាទៅដែរនឹងរីអោចាមីរបស់យើងវិញខាត់ខ្វល់តែម្ដងតែសំខាន់ណាមករៀនហាត់បាញ់កាំភ្លើងធ្វើដូចធម្មតាអញ្ចឹងហើយពេល ពីសម្ដីរបស់អាចុងបានប្រាប់នាងថាអូសុងជាអ្នកបញ្ជាវនសិទ្ធបងរបស់នាងទៅជាមនុស្សដែលកាយសាហាវក៏ដោយសារតែអូសុងដែរប៉ុន្តែអូសុងមកពេលនេះបាននិយាយល្អៗទៅកាន់នាងដោយបានប្រាប់នាងថាគាត់នឹងជួយនាងដើម្បីកុំឲ្យស្លាប់ដាច់ចឹងនិយាយល្អខ្លាំងម៉េះបងសាយទៅមានគុណិតអីទៀតមងបន្តមកទៀតគាត់ក៏បានទៅជួបជាមួយនឹងប៉ារបស់គាត់ដែរដោយគាត់បានប្រាប់ប៉ាគាត់ថាកុំឲ្យដែងទួស្រីរបស់យើងនឹងចេញអីចឹងអីណាដោយសារតែនាងជាមនុស្សដែលក្រៃក្រ ចឹងថាបើសិនជាអត់ដឹងនាងចាញ់ហ៊ីយ៉อนាក៏មានគេឈ្មោះល្អដែរប៉ារបស់គាត់ក៏អូខេតែសំខាន់ណាឲ្យតែនិយាយជាមួយនាងហ៊ីយ៉อนទៅត្រឡប់មកមើលប៉លីសវិញគាត់ទទួលបានវីដេអូឃ្លីបថ្មីទៀតហើយតែថាគាត់ទៅទៀតហើយគាត់ទៅដល់មុខរបស់សូហានតែសូហានពេលនេះក៏កំពុងតែធ្វើការដែរហើយពេលនេះមានគេមកប្រាប់ថាមានអ្នកចង់ជួចជាមួយគាត់អីចឹងណា បតើគឺកញ្ញាសកសទេដោយនាងបានយកដំណឹងមកប្រាប់ថាគឺអបិដែលឯងបានធ្វើបាបកាលវិឆ្ឆ័យនោះគេទៅត្រូវបានស្លាប់ហើយហេតុអីយើបានជាឯងធ្វើបែបនេះដាក់គេយើងគ្រាន់តែចង់ឲ្យឯងបដើគេតែប៉ុណ្ណោះប៉ុន្តែសោហានដើងខ្លួនឯងថាថ្ងៃនោះអង្គគាត់បានសម្លាប់គេទេហើយគ្រាន់តែថាបដើគេអីចឹងណាហើយនៅពេលដែលគាត់ដើរចាក់ចេញទៅអបិនឹងនៅតែសេចសុំតូនឡាយនឹងតើមានហេតុផលដែរអបិនឹងស្លាប់ទៅហើយនៅពេលនេះហ៎ស៊ូចង់បានមកសើបមកដល់កន្លែងបោះប៊ូលីងនឹង នៅបន្ទប់ដាក់អីវ៉ាន់ជួចហើយកបបន្ទប់នឹងមកក៏ចង់មើលថាតើនៅក្នុងកេះដាក់អីវ៉ាន់របស់សូហានមានលាក់ទុកនៅឯវ៉ៃវ៉ាន់អត់ប៉ុន្តែសូហានហ្នឹងអត់ចង់បើកទេនៅពេលដែលសូហានបង្ខំចិត្តបើកទៅឃើញថានៅក្នុងហ្នឹងអត់មានអីផងហើយសារថាសូហាននោះបានទុកសម្លៀកបំពាក់នៅក្នុងនឹងឡើយគាត់ຕົកនៅកន្លែងដែលគាត់លេងបដាលឯណោះនិយាយថាគាត់ຕົកនៅកន្លែងបន្ទប់របស់គាត់លេងបដាលហ ó ប៉ុន្តែសូចង់នាងក៏ដូចជាដឹងដែរនាងបានឲ្យក្រុមការងាររបស់នាងនៅមើលសូហានទៅតែឯ ប៉ុន្តែសោហាណាគាត់ក៏ប្រមដែរគាត់ទទួលព្យាយាមគេចេញទៅជិះតម៉ូតូអាប្រែរបស់គាត់នឹងយ៉ាងលឿនតែថាទោះមកយាក៏អត់ទាន់ដែរគាត់ថាសោចង់អាជីឡានគាត់ឃើញអាជីម៉ូតូហ្នឹងឡប់ទៅមើលចាន់មីវិញនាងក៏កំពុងតែហាត់បាញ់កំភ្លើងមិនដឹងថាកូនម្ដងរបស់នាងគឺជាអវ័យទេតែពេលហ្នឹងស្រាប់តែលើឡានស្រឡាញ់បន្តមកទៀត ស so, ូចុង like, ក៏បានឡើងមកដល់កន្លែងបន្ទប់តែគេលែងបដាឡោះឃើញហើយសួររកទូដាក់អីវ៉ាន់របស់សូហានប៉ុន្តែពូនៅក្នុងហ្នឹងគាត់អត់ចង់ឲ្យបើកទេគាត់តែមានដីកាមិនគាត់បើកឲ្យប៉ុន្តែថាពេលហ្នឹងសូហានក៏មកដល់ដែរក៏ឃើញថាសៅទូហ្នឹងត្រូវបានគេបើកយកបាត់ទៅហើយហ្នឹងនៅពេលដែលសូចុងបានបើកទៅនៅក្នុងហ្នឹងគាត់អត់មានអីទាំងអស់រួចបានមកគ្រាទៀតតែថាសូហានណាអត់ដឹងថាអីវ៉ាន់នៅក្នុងហ្នឹងបាត់ទៅណាទេហើយក៏អត់ដឹងថាអ្នកណាជាអ្នកយកទៅដែរ គេចូលទៅដល់ក្នុងម៉ាតមួយកាន់មីក៏បានຕົកវានៅក្នុងកេះរួចហើយក៏ផ្ញើទៅប៊ូសានចាក់មណ្ឌលក៏បានកម្រៀរដែលនាងនោះនៅរួចហើយហើយនាងក៏ទិញនំពីក្នុងម៉ាតដាក់ឲ្យឡើងពេញសាកកាដូរបស់នាងតាមដងតែថាមកអង្គុយញ៉ាំបាយបដាយមបដានៅឯម៉តទឹកឯណែឮថាមានបញ្ហាអីទេឬមួយក៏នាងទទួលបានតំណែងអីថ្មីនៅពេលដែលនាងត្រឡប់មកវិញសោហាន់ក៏បានសួរថាតើតានាងមកពីកន្លែងណាព្រឹងថាចេញទៅហៅអីញ៉ាំដូចធម្មតាហ្នឹងបន្ត ហើយខ្ញុំឃើញតាព្រោះថាលោកគេត្រូវបានជាប់ពាក់ពន្ធជាមួយនឹងរឿងហ្នឹងចឹងហើប៉លីម៉ាសាស៊ូសើបរកលោកគេគឺជារឿងធម្មតាទេបន្ទាប់មកទៀតនាងក៏ដើរចូលទៅតែស្អីឡើងចាន់មីក៏ជិះរថភ្លើងទៅឡាប់ទៅប៊ូសានវិញទៅពេលដែលនាងទៅដល់មណ្ឌលកុមារកំព្រាវិញម៉ែដោះក៏បានយកអីវ៉ាន់របស់ចាន់មីយកមកឲ្យនាងដែរបន្ទាប់មកទៀតនាងក៏បានបើកកេះនោះមើលឃើញថានៅក្នុងនោះគឺជាក تاب ហើយនាងបានសម្マイរូបភាពការទៅពេលយកដាននាងជិះម៉ូតូជួ តូដាឯវ៉ានរបស់គាត់នៅក្នុងកន្លែងហាត់បដាឡោះក៏បានឃើញសម្បត្តិមួយរបស់ចាន់មីហើយនាងបាននិយាយថាបើសិនជាចង់បានក្បោររបស់លោកជីតាយោវីនៅឯទីក្រុងប៊ូសានទៅដូច្នេះហើយស៊ូហុនក៏បានធ្វើដំណើរទៅទីក្រុងប៊ូសានដើម្បីទៅយកតាបនោះវិញឱ្យអ៊ីចឹងហើយណាហើយក៏ទៅតាម location តែចាន់មីបានផ្សាឲ្យពេលដែលគាត់ចូលទៅដល់កន្លែងនោះទៅឃើញថាល្ងឹតខ្លាំងមែនតើគាត់ព្យាយាមហៅឈ្មោះរបស់ចាន់មីចាន់មីយ៉ានាងនៅលាក់ពួនអត់ចេញមកទេបន្ទាប់មកទៀតនាងក៏បានចុចភ្លើងគាត់ឃើញថាពេលនោះនាងមានកំភ្លើង klei មួយដែរដែលនាងបានសួរទៅកាន់សោហាន់ថាតើអ្នកណាដែលសម្លាប់ហកវុនសិកតើលោកគឺជាអ្នកដែលសម្លាប់បងប្រុសខ្ញុំមែនទេសោហាននិយាយថាមិនមែនទេគាត់អត់ដឹងជាអ្នកដែលសម្លាប់ឡើយចាន់មីបានបាញ់កំភ្លើងមកគ្របឡើងទៅលើរួចហើយក៏បង្ហូរទៅភ្លេកមកតែ ជិះការយកឃើញរបាយមីនមានកថារឿងនេះអាចមានពាក់ព័ន្ធជាមួយនឹងសូហាន់ទេតែវាពាក់ព័ន្ធជាមួយនឹងអូសុងទៅវិញព្រោះថាការពីមុនមកពនសីការគឺជាមិត្តល្អរបស់អូសុងទេហើយពនសីក៏ជាមិត្តល្អរបស់ជ័យប៊ុំដែរដូច្នេះការដាក់សង្ស័យរបស់អ៊េដមីនគឺទៅលើអូសុងទៅវិញអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាចុច Like និង Subscribe Channel YouTube របស់មីនឲ្យផងអាចរកគ្នានឹងផងណាដើម្បីទទួលបានវីដេអូថ្មីៗទៀតជម្រាបលាប្រិយមិត្តទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយណាបាយបាយ